ជាសួរមកដល់គ្នាស្វាគមន៍មកកាន់ Asia ទៅខាង Repair ជាថ្មីម្ដងទៀតចាថ្ងៃនេះផងដែរខ្ញុំនឹងធ្វើការបង្ហាញដល់បងប្អូនដល់គ្នាទៅលើឡានឆ្លាមកាមេរ៉ាឆ្លាមហ្នឹងហើយឡានហ្នឹងគឺគាត់ម្ចាស់គាត់ហ្នឹងទុកចោតចោលទេប៉ុន្តែឡានធំឡានហ្នឹងវាមកបុកចំពីមុខអញ្ចឹងពីចំហៀងអញ្ចឹងតែម្ដងអញ្ចឹងតើខ្ញុំចង់បង្ហាញបងប្អូនថានៅពេលដែលវាបុកអញ្ចឹងហើយតើគ្រឿងក្រោមរបស់វាហ្នឹងវាខូចអីខ្លះព្រោះអាខាងក្រៅចំពោះកាំងចំពោះពណ៌ហ្នឹងគឺយើងឃើញផ្ទាល់ភ្នែកយើងថាវាខូចអញ្ចឹងណាបើថាកាំងនេះយើងអាចធ្វើជើងធ្វើអីឡើងវិញចាប់ឡើងវិញយើងបាញ់ថ្នាំឡើងវិញទៅគឺវាស្អាតដែរនេះគ្រាន់តែវាដាច់ជើងណាបងប្អូនណាវាគ្រាន់តែដាច់ជើងអញ្ចឹងជាងតោនគាត់អាចកែច្នៃធ្វើជើងដើម្បីចាប់វាឡើងវិញបាញ់ថ្នាំទៅគឺវាស្អាតដូចដើមហីតែសម្រាប់ពណ៌នេះប្រហែលជាត្រូវដូរចេញតែម្ដងព្រោះមើលទៅតោនវាអត់ស្អាតទេវាឡើងជុចសាច់ដែកអស់អញ្ចឹងប្រហែលជាត្រូវដូរថ្មថ្មីតែម្ដងអត់មែនដូរថ្មីគឺយើងដូរវាជាស៊ីនវាកាត់ក្បាលឡានហើយគ្រឿងក្រោមយើងអត់ទាន់ដឹងថាវាខូចអីខ្លះទេតែមើលនៅពេលដែលជាងគាត់ដោះប្រវែកចេញមកអស់ហើយខ្ញុំនឹងថតបង្ហាញដល់បងប្អូនម្ដងទៀតណាអូខេបងប្អូនឥឡូវគាត់បានធ្វើការផ្លាស់ប្ដូរហើយដោះចេញអស់ហើយគ្រាន់តែខ្ញុំអត់បានថតតន់គាត់នៅពេលដែលគាត់កំពុងតែដោះចេញអស់អញ្ចឹងអានេះគឺគាត់បានចាប់ចូលហើយអស់ហើយចេញចំណែកបូមដែលចាស់នេះគឺបងប្អូននេះអានេះអាបូមខូចបងប្អូនអាចមើលបានដោយសារការបុកពីខាងក្រៅផ្ទុកទឹកខ្លាំងអញ្ចឹងគឺវាធ្វើឲ្យបូមនឹងវាចហ្មងនេះបូមនឹងវាចកាលណាបូមនឹងវាចគឺកង់ហ្នឹងគឺវាវាចដែរដល់ពេលវាវាចដែរវាអត់អាចបើកបាននេះឡានហ្នឹងជាងឡាននេះយកមកយកមិញហ្នឹងគឺសណ្ដោងមកទេគឺมันអាចបើកបានទេព្រោះបូមនេះវាវាចកាច់ចូលក្នុងតែម្ដងណាបងអាចឃើញបាននិយាយទៅឡាននេះវាបុកខ្លាំងប៉ុណ្្នឹងដែរប៉ុន្តែខូចតែបូមទេអ្វីផ្សេងអត់មានខូចទេអញ្ចឹងយើងគ្រាន់តែធ្វើការផ្លាស់ប្ដូរឲ្យបូមរបស់គាត់ដូចដើមទៅគឺឡានរបស់គាត់នឹងមកសភាពដូចដើមហើយចំណែកនេះគឺជាថ្ពណ៌ដែលយើងទិញមកថ្ពណ៌នេះតិចទៀតគាត់នឹងធ្វើការបាញ់ថ្នាំដើម្បីឲ្យពណ៌សដូចគ្នាហើយថ្ពណ៌ហ្នឹងគឺជាថ្ពណ៌ស៊ីនទៅជួសក្បាលឡានតែយើងយំទៅហៅថាថ្ពណ៌ស៊ីនហ្នឹងនេះរបស់ស៊ីនដែលកាត់ពីក្បាលឡានមកវាអត់បានស្អាតទេបងប្អូនវាអត់បានស្អាតទេគ្រាន់ថាសាច់ដែកវាល្អវាមិនមែនដូចថ្ពណ៌របស់តៃវ៉ាន់វាមកវាមានស្រោមវាអីស្រោមពីក្រៅមកអត់ចាំបាច់តោនអីឡើងវិញទេគ្រាន់តែសាច់ដែកវាអត់បានស្អាតដូចថ្ពណ៌ស៊ីនទេអញ្ចឹងរបៀបមើលសម្គាល់ឡានថ្ពណ៌ឡានស៊ីនម៉ាស៊ីនបងប្អូនអាចចំណាំមើលបាននេះកន្លែងនេះវាមានអក្សរ Toyota វាយជាប់នៅកន្លែងហ្នឹងតែម្ដងវាយជាប់ជាមួយសាច់ដែកតែម្ដងហើយនៅពេលនេះបងប្អូនអាចគោះរបៀបម្យ៉ាងទៀតបងប្អូនអាចគោះទៅគឺសាច់ដែករបស់វាមានលក្ខណៈរាងមាំក្រាស់យើងអាចនេះបានដោយសារនៅពេលហ្នឹងនៅពេលឥឡូវហ្នឹងយើងអត់មានថ្ពណ៌ឡានតៃវ៉ាន់បើសិនជាមានខ្ញុំនឹងធ្វើការប្រៀបធៀបបងប្អូនមើលចាំមើលវីដេអូក្រោយបើសិនជាមានរបស់តៃវ៉ាន់ខ្ញុំនឹងធ្វើប្រៀបធៀបរវាងថ្ពណ៌តៃវ៉ាន់និងថ្ពណ៌ស៊ីនឲ្យបងប្អូនមើលដើម្បីងាយស្រួលយល់គ្រាន់តែថ្ងៃហ្នឹងវាអត់មានទេអញ្ចឹងមើលត្រឹមតែថ្ពណ៌ស៊ីនសិនទេណាហ្នឹងហើយអញ្ចឹងឡានបុកសភាពបែបហ្នឹងបងប្អូនអាចគិតបានគឺវាស្រញ់កង់ចូលទៅក្នុងគ្រាន់ថាវាអត់មានខូចអីធ្ងន់ធ្ងរហ្មងទេគ្រឿងក្រោមរបស់វាគឺខូចតែបូមចំណែកប្រាំងចំណែកអីផ្សេងផ្នែកខាងកន្លែងដែលត្រូវបុកហ្នឹងគឺអត់មានខូចទេហើយសម្រាប់កាងនេះគឺយើងគ្រាន់តែធ្វើជើងឡើងវិញយើងចាប់ចូលវិញឯងអាហ្នឹងជាងតោនគាត់អ្នកកែច្នៃធ្វើហើយយើងធ្វើការបាញ់ថ្នាំឡើងវិញទៅគឺស្អាតដូចដើមឯងនៅពេលខ្លះសភាពយើងនៅពេលដែលឡានណាបុកសភាពយើងមើលពីខាងក្រៅវារៀងធ្ងន់ធ្ងរប៉ុន្តែនៅពេលដែលយើងដោះចេញមកវាមើលទៅក៏វាស្រាលទៅហើយពេលខ្លះទៀតបុកយើងមើលទៅរៀងស្រាលប៉ុន្តែយើងដោះចេញមកវាខូចកន្លែងដែលថ្លៃចឹងទៅវាអស់លុយច្រើនចឹងទៅអញ្ចឹងនៅពេលដែលមានការបុកប៉ះនឹងកិច្ចអីខ្ញុំចង់ឲ្យបងប្អូនហាជាងទៅមើលអញ្ចឹងដើម្បីវាយតម្លៃឧទាហរណ៍ដូចជាឡានរបស់គាត់ហ្នឹងគឺគាត់បុកហើយគេសងគាត់ទេព្រោះឡានហ្នឹងគឺគាត់ទឹកស្ងៀមអញ្ចឹងគាត់យកជាងយើងទៅដើម្បីវាយតម្លៃថាឡានរបស់គាត់ហ្នឹងធ្វើអស់ប្រហែលប្រហែលគាត់ទារសំណងមកគេមកប្រហែលនឹងឡានរបស់គាត់ខូចជាងទៅអាហ្នឹងគឺយើងដោះស្រាយគ្នាលឿនអញ្ចឹងណាវាឆាប់ហើយឆាប់មកទាំងអស់គ្នាណាមួយគ្រោះថ្នាក់ចរាចរណ៍គ្មានអ្នកណាដែល
ចង់គ្មានអ្នកណាដែលមានចេតនាដែលធ្វើមិនរឿងនៅវិកាត់ហើយទៅហើយយើងសម្រួលគ្នាទៅអូខេអរគុណច្រើនតែបងប្អូនដែលចូលមកទស្សនានៅវីដេអូរបស់ខ្ញុំហើយអ្នកដែលមិនទាន់ subscribe សូម subscribe ម្នាក់មួយផងចាអរគុណច្រើនជម្រាបលា